Sumrip subuh mai mong tok khnie svakom kan chune apela sat pre ni a long yi mo hnyom mae tam te sang do sa tae min ke mo yo chmuol vi ta batai chang keu do sa tae vi ot kru te hai chang hnyom yo vi mo sang tha dat khae nang keu yo vi ta thoe thnie chang na mae ni a khnie do sa tae hnyom mo tae li lok nang ke lue nyamai ko a dang khin chmo mai ta dang ra ke ប៉ះវាមិនអញ្ចឹងគឺខ្ញុំអត់ដឹងណាគាត់តែខ្ញុំចេះសាងវាធ្វើឲ្យវាពីផ្លាំងមកធ្វើសាងនឹងយើងបានហ្នឹងហើយអ្នកគ្នានេះលោកដែលខ្ញុំអត់ដែរលេងសោះតែមកខ្ញុំអត់ដែរលេងខ្ញុំធ្លាប់តែកាន់វានៅតាំងពីវានៅពីទូចទូចតាំងពីវាមិនតន់រួមជាតិខ្ញុំធ្លាប់កាន់វាក៏មិនដែរតាំងពីវាធំវាចេះសិស្សណៃចេះអីមកសំបីតាមែនតិចគឺខ្ញុំអត់ដែរបានលេងវាដែរព្រោះដោយសារតែខ្ញុំទី1ខ្ញុំវល់ហើយទី2វាប្រាវាអត់ផ្សាងដូចគេខ្ញុំអត់ដែរបានលេងហើយថ្ងៃនេះខ្ញុំមកលេងវាខ្ញុំមិនផ្សាងវាហើយវាសោតដល់វានេះខ្ញុំស្គាល់ខ្ញុំអញ្ចឹងហ្នឹងហើយវាអត់ដូចញីមួយទៀតទេញីមួយទៀតវាអត់តបងឯងកងដែរវាផ្សាងស្រួលស្រួលលេងដោយសារតែវាពេលខ្ញុំដាក់ទៅដែរអញ្ចឹងពេលហៅទៅលើស្មាញុំពេលខ្ញុំដាក់ចិត្តប្រកងវាទៅលើវាវាវាទៅលើប្រកងយ៉ាងវាទៅលើប្រកងដែលវាហៅវាមកទៅលើស្មាវិញនឹងឯអ្នកនេះខ្ញុំវីដេអូហ្នឹងក៏មានប៉ុណ្ណឹងហើយវីដេអូសាងឡុកនេះអូខេខ្ញុំបិទចូលទៅមើលវីដេអូចាស់ចាស់ខ្ញុំដាក់លេខឲ្យជួបគ្នាវីដេអូក្រោយ